បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនគ្នាអាចចូលទៅកាន់ Channel សមាគម YouTube កម្ពុជាបានដើម្បី click Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube បើសិនជាបងប្អូនចង់សិក្សា YouTube កាន់តែច្បាស់សូមចូលមកកាន់ Channel សមាគមកម្ពុជាបន្តទៀតសូមចូលមកកាន់ playlist របស់ Channel សមាគមកម្ពុជាហើយសិក្សាចេញពី playlist របស់ Channel សមាគមកម្ពុជាពាក់ព័ន្ធនឹងមេរៀន YouTube ឆ្នាំ 2021 របៀបស្នើសុំក្នុងការបើករកលុយជាមួយ YouTube ទាំងការបង្កើត Adsense ថ្មីទាំងភ្ជាប់ជាមួយ Adsense ចាស់ទាំងការផ្លាស់ប្ដូរ Adsense ទាំង promote YouTube ទាំងអស់ដាក់ក្នុង Adsense តែមួយបាទមានគ្រប់ចំណុចគ្រប់មេរៀនសម្រាប់បងប្អូនអរគ្នាវិធីរកម៉ោងវិធីរកសាប់ដោយខ្លួនឯងដោយមិនចំណាយប្រាក់បាទហើយជាមួយនឹងការសិក្សាកាន់តែច្បាស់មួយទៀតពាក់ព័ន្ធនឹងការទិញលក់ Channel បាទទាំងអ្នកទិញទាំងអ្នកលក់ត្រូវតែសិក្សាដើម្បីឲ្យដឹងច្បាស់ថាតើ YouTube មាន policy មានគោលការណ៍តើយើងការពារ channel យើងបានកម្រិតណាខ្លះបាទអរគុណនេះសុទ្ធតែជាមេរៀនសំខាន់សម្រាប់បងប្អូនអរគ្នាអូខេថ្ងៃនេះខ្ញុំមាន3 channel សម្រាប់បងប្អូនអរគ្នាដែល channel ទី1ឈ្មោះថាគង់បូរ៉ាត់បាទគង់បូរ៉ាត់គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងការ design 3D បាទ graphic design ស្អាតមែនតើប៉ុន្តែការរៀបចំ channel របស់គាត់មិនទាន់បានស្អាតជាមួយនឹង home អញ្ចឹងសង្ឃឹមថាបងប្រុសបន្ទាប់ពីឃើញ channel ការ promote នេះហើយសង្ឃឹមថាមានការកែប្រែនៅចំពោះ home នេះដើម្បី design ធ្វើម៉េចឲ្យមានភាពតាក់ទាញជាងមុនដែលធ្វើឲ្យ view យើងកាន់តែកើនជាងមុនបាទជាមួយនឹងភាពល្អឥតខ្ចោះក្នុងការរចនាក្នុងការលេងពណ៌គឺសាហាវមែនតើបាទថ្ងៃនេះយើងជួបជាមួយនឹងដៃឯកខាង design ម្ដងបាទបងប្អូនឃើញទេបើសិនជាយើងមើលធម្មតាក៏ដឹងថាស្អាតដែរបងប្អូនឃើញជាមួយនឹងការច្នៃប្រឌិតក្នុងការលេងពណ៌ក្នុងការតម្លើងក្នុងការធ្វើមិនធម្មតាទេស្នាដៃបាទអញ្ចឹងបងប្អូនដែលចូលចង់សិក្សាពាក់ព័ន្ធនឹង graphic design អាចចូលទៅកាន់ channel គង់បូរ៉ាត់បានដើម្បីស្គាល់ដើម្បីរៀនពី channel គាត់គឺ Adobe Photoshop តែម្ដងបាទសូម្បីតែខ្ញុំក៏នៅមានកម្រិតទាបដែរគឺបែបនេះគឺស្អាតមែនតើជាមួយនឹងការលេងបាទលេងពណ៌លេងអីបាទអូខេចឹងភ្លេចបងប្អូនចូលកាន់ channel គាត់មើលឲ្យបាន4ទៅ5នាទីចាំភ្លេច like comment ហើយ subscribe បងប្អូនណាហើយក៏ទទួលបានចំណេះដឹងផ្នែក design ដែរហើយណាមួយយើងទទួលបាននៅហៅថាមិត្ត YouTube ដែលជាផ្នែក graphic design ទៀតបាទស្គាល់ទាំងមិត្តថ្មីបានទាំងចំណេះផ្នែក design channel បន្ទាប់គឺឈ្មោះថាភក្តីអង្គសវណ្ណបាទភក្តីអង្គសវណ្ណគឺជា channel មួយដែលបង្រៀនពាក់ព័ន្ធនឹងផ្នែក computer ក៏ដូចជាផ្នែករកលុយតាម online ដូចគ្នាបាទជាមួយនឹងការប្រើប្រាស់នៅ app ក៏ដូចជា website មួយចំនួនដូចជា Yahoo Zoom ហើយជាមួយនឹងការថត screen ហើយជាមួយនឹងការ YouTube ផងដែរបាទជាមួយនឹងការប្រើប្រាស់ជាមួយ YouTube ជាមួយនឹងការស្នើសុំ monetize បាទហើយជាមួយនឹងការដោះស្រាយ copyright អញ្ចឹង complete ជាមួយនឹងភក្តីអង្គសវណ្ណបាទដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផងទទួលបានចំណេះដឹងផ្នែករកលុយតាម online ផងដែរបាទ channel បន្ទាប់គឺឈ្មោះថា Kim Han Channel Kim Han Channel គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងម៉ូដផ្ទះស្អាតវិឡាកូនកាត់វិឡាទឿបែបកាត់ថៃបាទម៉ូដកាត់ថៃអញ្ចឹងគឺជា channel មួយល្អដែលធ្វើអំពីការ review ផ្ទះបែបបងប្អូនគ្នាអាចពេញចិត្តនៅគំរូផ្ទះណាមួយអាចតាក់ទងជាមួយនឹងការធ្វើជាមួយនឹងការកម្ចីប្រាក់ផងដែរបាទក៏មានសេវាកម្មផ្នែកនេះដែរអញ្ចឹងសង្ឃឹមថា3 channel នេះនឹងផ្ដល់នូវអត្ថប្រយោជន៍ច្រើនចំពោះបងប្អូនទាំងអស់គ្នាហើយទទួលបានជោគជ័យនៅលើវិស័យ YouTube ទាំងអស់គ្នាបាទបើសិនជាពេញចិត្តនៅការបង្រៀនរបស់ខ្ញុំសូមកុំភ្លេច click like comment ហើយ subscribe នៅលើ channel សមាគម YouTube កម្ពុជាបាទអរគុណពីខ្ញុំបាទ channel សមាគម YouTube កម្ពុជា